បាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នាក៏ដូចជាមិត្តទាំងអស់គ្នាផងដែរថ្ងៃនេះគឺជាថ្ងៃសម្រាប់អញ្ចឹងខ្ញុំមកធ្វើបាយឆាជាមួយសាច់ក្រកទាំងអស់គ្នាបាទឥឡូវតាមដានទាំងអស់គ្នាជាដំបូងនោះខ្ញុំចាប់ផ្ដើមដំខ្ទឹមហើយនឹងហាន់វាជាដុំដើម្បីទុកលេងឲ្យឈ្ងុយហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមចិតការ៉ុតហើយការចិតការ៉ុតហ្នឹងគឺយើងដំបូងយើងចិតសបកវាសិនហើយបន្ទាប់មកយើងចិតវាជាកង់ទៅហើយចិតវាបន្ទះស្ដើងដើម្បីងាយស្រួលកាត់យកជាបំណែកតូចក្នុងការឲ្យវាងាយផុយកុំឲ្យវាដុំធំពេកវានឹងមិនងាយផុយបាទហើយបន្ទាប់មកក៏មានសាច់ក្រកគឺសាច់ក្រកសាច់ជ្រូកហើយបន្ទាប់មកយើងចាប់ផ្ដើមហាន់វាជាកង់តូចប៉ុនការ៉ុតមិញមកហើយយើងទុកវាមកដុំបាទហើយបន្ទាប់មកជាដំបូងហ្នឹងយើងចាក់ប្រេងឆានិងខ្ទះក្តៅសិនមកហើយជាទូទៅសម្រាប់ខ្ញុំគឺខ្ញុំជៀនពងទាទុកមកដុំសិនដើម្បីកុំឲ្យពងទានឹងងាយស្ងួតពេកហើយខ្ញុំចាប់ផ្ដើមយកពងទានឹងទុកមកដុំហើយយើងលីងខ្ទឹមហើយយើងដាក់ការ៉ុតចូលមកហើយបន្ទាប់មកយើងក៏ដាក់សាច់ក្រកមិញហ្នឹងចូលទាំងអស់គ្នាហើយខ្ញុំមានគ្រឿងដែលខ្ញុំលាយស្រាប់ហើយខ្ញុំចាក់ចូលមកបាទហើយបន្ទាប់មកយើងចាក់ពងទាចូលមកនឹងហើយយើងលីងវាមិនតិចទៅវាស្ងួតបន្ទាប់មកយើងចាក់បាយតែកន្លែងចាក់បាយហ្នឹងប្រហែលជាអាចនឹងបងប្អូននឹងមិនបានឃើញហើយបន្ទាប់មកយើងមានម្រះព្រៅនឹងបន្តិចមកវាជាការស្រេចហើយបាទបន្ទាប់មកយើងដល់ពេលមួយហ្នឹងគឺពេលដែលយើងត្រូវចាប់ដើមដួសដាក់ចានដើម្បីញ៉ាំហើយបងប្អូនជួយឲ្យបន្ទុកមើលតើឲ្យបន្ទុកបានមកបន្ទុកដែរហើយបន្ទាប់មកនេះរឿងដែលភ្លេចមិនបានគឺបាយហ្នឹងគឺត្រូវជាមួយនឹងរឿងតែម្ដងហើយរឿងដែលខ្ញុំពិចិត្រជាងគេនៅក្នុង Netflix យើងហ្នឹងគឺបែប anime ហ្នឹងគឺខ្ញុំចេះមើលតាំងពីតូចតតែធំហ្នឹងគឺមើលអត់ណាយហ្មងមើលផងញ៉ាំបាយផងមើលផងញ៉ាំបាយផងវាទទួលបានអារម្មណ៍ថ្មីហើយធ្វើឲ្យយើងញ៉ាំបាយឆ្ងាញ់បាទសូមអរគុណហើយការសម្រេចរបស់ខ្ញុំហ្នឹងគឺចប់តែប៉ុណ្្នឹងដែរឥឡូវយើងតាមសកម្មភាពដែលខ្ញុំ